13នេះអានេះគេបងខ្យល់អុកស៊ីសែនចូលដើម្បីឲ្យ balance នៅក្នុងកន្លែងធ្វើការរបស់គេក្នុងរោងចក្រជាទូទៅក្នុងរោងចក្រមានកន្លែងដែលស្រូបខ្យល់អុកស៊ីសែនចូលហើយឃើញអានោះអត់ឃើញអាទូ ឃើញឃើញបងឃើញ អាទូទូហ្នឹងគឺសម្រាប់បញ្ចេញ បញ្ចេញ ខ្យល់ក្តៅ អូ ពីខាងក្នុងមកវិញអញ្ចឹងគេមាន ចាំ system គេ បាទបាទអញ្ចឹងមកថាមានបូមចូលមានបាញ់ចេញ ហ្នឹងមានបូមចូលហើយនឹងមានបញ្ចុះ បញ្ចេញ មានបូមខ្យល់ក្តៅចេញមកវិញហើយ បាទ សិនធាគេនៅខាងទៀត បាទបាទនេះសកម្មភាពក្រុមការងារយើងចុះឆែកម៉ាស៊ីនប្រសុតខ្យល់អានេះនៅលើដំបូលអាគាររោងចក្រតែម្ដងនេះដូចតែយើងឃើញអញ្ចឹង។